នេះហៅថាជាសួស្តីគ្នាយើងទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមករៀនពាក្យបង្កើតទៅជាប្រយោគហើយនឹងការអានប្រកប拼音ទាំងអស់គ្នាអញ្ចឹងកន្លែងដែលពាក្យដំបូងគឺ 愛人愛人មនុស្សជាទីស្រឡាញ់អញ្ចឹងយើងប្រកប拼音 AI I សំឡេងទី4 I R ឬ E N N ឬ N រនសំឡេងទី2 人ចឹងពេលយើងអានផ្គប់ចូលគ្នា 愛人មនុស្សជាទីស្រឡាញ់ចឹងយើងចូលទៅដល់ការបង្កើតប្រយោគនៃពាក្យ 愛人ហ្នឹង我的愛人មនុស្សជាទីស្រឡាញ់របស់ខ្ញុំអញ្ចឹងកន្លែងនេះ W នេះ វ O O វ O វសំឡេងទី3វ D ត E E ត E ត A I នេះ I សំឡេងទី4 I R នេះឬ E N N ចឹងពេលយើងអានចូលគ្នា 我的愛人មនុស្សទីស្រឡាញ់របស់ខ្ញុំចឹងយើងចូលដល់ពាក្យបន្ទាប់ទៀត学生សិស្សដែលមាន拼音 学 X U E X នេះ C U E R C R 学学សំឡេងទី2 学 S H នេះ sh A N G អង sh អង 生学生សិស្សចឹងយើងចូលដល់ការបង្កើតប្រយោគ你的学生សិស្សរបស់អ្នកដែលមាន拼音 D N I N N I E N E នីសំឡេងទី3នីតមាន拼音 D E D ត E អតអតសំឡេងអត់មានមានតែសំឡេងទី5អញ្ចឹងអា你的学生你的学生សិស្សរបស់អ្នកអញ្ចឹងយើងចូលដល់ពាក្យថ្មីដែលពាក្យនេះអ្នករៀនប្រកាសជាដឹងច្បាស់ហើយដែលពាក្យចំណាំតែគាត់ហៅលោកគ្រូអ្នកគ្រូគាត់រៀនរាល់ថ្ងៃ老師老 S H I ឡាវ L A O L L A O L សំឡេងទី3ឡាវ S H I នេះឈឺសំឡេងទី1ឈឺចឹងយើងចូលទៅដល់ការបង្កើតប្រយោគ我的老師លោកគ្រូឬក៏អ្នកគ្រូរបស់ខ្ញុំ我的老師 V នេះ U វអវសំឡេងទី3វ T D តតត我的老師លោកគ្រូអ្នកគ្រូរបស់ខ្ញុំចឹងយើងចូលដល់ពាក្យបន្ទាប់同門同門មិត្តរួមថ្នាក់ T ថ O N G អងថអងថង M M E N N M N មិន同門មិត្តរួមថ្នាក់ចឹងចូលចូលទៅដល់ការបង្កើតប្រយោគ他的同門មិត្តរួមថ្នាក់របស់នាង T ថ A A ថ A ថាចំណែកពាក្យតនេះមាន 拼音វា D E D ត E អតអតចំណែកពាក្យ同門នេះមាន 拼音ដូចជា T O N G M E N អញ្ចឹងថ T ថ O N G អងថអងថងសំឡេងទី2ថង M M M N មិន同門អញ្ចឹងពេលយើងអាចចូលគ្នា他的同門មិត្តរួមថ្នាក់របស់នាងចំណែកពាក្យថ្មីនេះគឺ 学校សាលារៀនដែល 学 មាន 拼音ដូចជា X U E X C U E R C R 学ចំណែក 校មាន 拼音ដូចជា X A A O អញ្ចឹង X C A A O នេះ L C L 校សំឡេងទី4 校学校សាលារៀន។ ចឹងយើងចូលទៅដល់ការបង្កើតប្រយោគនៃពាក្យសាលារៀន我们的学校សាលារៀនរបស់ពួកយើង W W O O W O W សំឡេងទី3 វ M M M N មិនចំណែកតនេះមាន P D E D ត E E ត E តចំណែក 学校នេះដូចខ្ញុំប្រកបឲ្យគ្នាយើងឲ្យមិនដែរអញ្ចឹង我们的学校សាលារៀនរបស់ពួកយើងអញ្ចឹងខ្ញុំក៏អស់ប៉ុណ្ណឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមតនៃពាក្យបង្កើតជាប្រយោគទាំងអស់គ្នាចែជាតាជា។